ចិត្តដល់យើងទៅចាប់អារម្មណ៍ជាមួយនឹងតារាសម្ដែងសាច់សខ្ចីឈិនចិនឆាយគឺកាន់តែមានប្រជាប្រិយភាពនិងមានកេស្កល់ច្រើនឡើងក្រោយពីបានសម្ដែងនៅក្នុងរឿងលួចស្នេហ៍គូដណ្ដឹងបើទោះបីជាខ្សែភាពយន្តនេះបានបញ្ចប់ការចាក់បញ្ចាំងទៅហើយក្ដីនាងអេឡាខ្ញុំមិនបោះបង់នាងតែចំពោះអេឡាឯងមិនអាចធ្វើអីចំពោះនាងបានទេខ្ញុំចិត្តថាខ្ញុំធ្វើអីអត់ដែរត្រូវខ្ញុំខុសតែខ្ញុំទេព្រៃមិនបានជ្រាបហើយថាកំឡោះសង្ហាសាច់សក់ខ្ចីលោកឈិនចិនឆាយបានលេចវត្តមាននៅក្នុងរឿងលួចស្នេហ៍គូដណ្ដឹងរបស់ស្ថានីយ៍ទូរទស្សន៍ PNN ដោយលោកសំដែងជាតួអង្គឈ្មោះថាគិរីដែលជា Playboy ហៃសូចូលចិត្តលេងច្រើនចរិតក្មេងមានអ្នកចង់តែឈ្នះគេឯងឈុតឆាកស្នេហាក្រមិកកម្មាមរវាងគិរីនិងមីតាសំដែងដោយសុភារូបស្រស់ស៊ីនជីនីបានដាក់ជាប់ចិត្តហ្វេនហ្វេនជាខ្លាំងរហូតចង់ឲ្យអ្នកទាំងពីរសំដែងរួមគ្នានៅក្នុងរឿងជាបន្តទៀតសំទទួលបានព្រោះឲ្យគេទទួលបានរួចទេខ្ញុំទេជាអ្នកដែលត្រូវទទួលបានប្រាប់ឲ្យកម្មវិធីជីវិតកំសាន្តដឹងកាលពីពេលថ្មីថ្មីឈិនចិនឆាយថារឿងលួចស្នេហ៍គូដណ្ដឹងបានជួយឲ្យលោកកាន់តែមានប្រជាប្រិយភាពខ្ពស់គ្រប់ពេលចេញទៅណាក៏មានគេស្គាល់លោកថាជាតួអង្គរីបើទោះបីជារឿងភាពបែបស្នេហារ៉ូមែនទិកនេះបញ្ចប់ទៅហើយក៏ពិតមែនតែលោកនៅតែមានគេស្គាល់ច្រើនមិនដូចពីមុននោះទេគឺផ្លៃខ្លាំងបងប្អូនអ្នកគ្នាគ្រាន់តែពីមុននេះធ្លាប់តែចេញក្រៅមកផ្ទះអង្គុយញ៉ាំបាយបានឥឡូវចេញលេងកើតព្រោះនេះសារតែពេលចេញទៅមានគេមកឃើញគេដើរមកសួរអញ្ចឹងណាបងប្អូនប៉ុន្តែមិនមែនថាមានគេស្គាល់ប្របាយប៉ុន្តែគាត់ថាយើងនៅផ្ទះបងប្អូននឹងស្រាប់ទៅពេលខ្លះខោខ្លីអីណាចេញញ៉ាំបាយអញ្ចឹងរៀងប្របាយដែរអញ្ចឹងតោះតាស្លៀកពាក់គួរសមដែរហើយចេញញ៉ាំខាងក្រៅយីទៅមានបងប្អូនក៏ស្គាល់ច្រើនមែនតើខ្ញុំទៅដល់កពោទៅដល់កំពង់សោមតាមដាខេតគឺបងប្អូនគាត់ទស្សនារឿងនោះទាំងអស់គ្នាហើយគាត់ស្គាល់គាត់ស្គាល់ខ្ញុំករីគ្រប់គ្នាសន្ទុះការគ្រប់គ្រងខ្លាំងខ្លារបស់ទស្សនិកជនជាកម្លាំងចិត្តដ៏ធំសម្រាប់លោកឈិនចិនឆៃឲ្យបន្តដំណើរលើវិថីសិល្បៈនិយាយដល់ការងារសិល្បៈចិនឆៃឲ្យដឹងថាឆ្នាំថ្មីនេះលោកទទួលបានការងារច្រើនជាហោហែក្រោយពីចប់រឿងលួចស្នេហ៍គូដណ្ដឹងនៅក្នុងនោះមានទាំងគម្រោងការងារថ្មីថ្មីការថតប្រម៉ូតផ្សព្វផ្សាយផលិតផលនិងឱកាសថតភាពយន្តថ្មីជាមួយនឹងភីអិនអិនផងដែរចុះហេតុអីក៏នៅតែលះបង់មកយ៉ាងនេះគឺលបលគួរសមដែរព្រោះថាមានការងារខាងក្រៅចូលមកគួរសមជាការងារថត project ខ្លីៗឬក៏តាមប្រដាក់អីអញ្ចឹងណាបាទឥឡូវនេះគឺខ្ញុំមកតន់ទទួលទេព្រោះដោយសារតែទំតាចាប់រឿងនេះថ្មីថ្មីដែរអញ្ចឹងចង់រៀងសម្រាប់តិចសិនហើយអត់ចង់បខំខ្លាំងពេកអញ្ចឹងណាប៉ុន្តែក៏បានដំណឹងរៀងតិចតិចមកពីខាងទទួលប៉ាភីអិនអិនគឺថាមានរឿងក្រោយដែរអញ្ចឹងបងប្អូនដែលគាត់ទន្ទឹងរង់ចាំទស្សនាដូចខ្ញុំមួយមីតាមួយបងបងដែលសម្ដែងក្នុងរឿងរស្នេហ៍គូដណ្ដឹងអញ្ចឹងបាទអាចចង់ឲ្យថារងចាំតិចសិនទៅព្រោះថាទីទៀតយើងមានរឿងថ្មីទៀតដែរនាងអេឡាខ្ញុំមិនបោះបង់នាងតែចំពោះក្នុងឱកាសនេះអតីត Fresh Sea Boy ចំនួនទី18រូបនេះក៏សូមថ្លែងអំណរគុណដល់ទស្សនិកជននិង Fan Fan របស់រឿងលួចស្នេហ៍គូដណ្ដឹងដែលបានគាំទ្រលោកនិងតារាសម្ដែងផ្សេងផ្សេងទៀតនៅក្នុងរឿងនេះលោកសង្ឃឹមថានឹងបានត្រឡប់មកជួប Fan Fan នៅក្នុងរឿងថ្មីនេះពេលឆាប់ៗនេះអូមីតាស្រីចឹងឡោអ្នកចង់ធ្វើអីហ่ะមកគូតគ្នាបែបកូនប្រុសទេហ្គេមនេះបងជាអ្នកចាប់ដើម